អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានូវប្រិមមទាំងអស់គ្នាជាទីមេត្រីកម្ពូលពូជមនកំរောមួយក្បាលដែលមានតម្លៃខ្លួន70ម៉ឺនដុល្លារបានស្លាប់បាត់បង់ជីវិតធ្វើឲ្យមានចាស់សម្ដេចធ្វើបនអោយដោយដាក់មួយឈុះយ៉ាងស្រស់ស្អាតកាលពីពេលថ្មីៗនេះនៅក្នុងប្រទេសថៃបានធ្វើឲ្យមហាជនដែលជាអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងក្រោយឃើញកម្ពូលពូជមនកំរောមួយក្បាលបានស្លាប់បាត់បង់ជីវិត តែមកដឹងអំពីដំឡៃរបស់វាគឺពិតជាថ្លៃហូសថ្លែងតែម្ដងដែលអាចទិញរົດយន្តសេរីទំនើបបានជិត10គ្រឿងឯណោះយ៉ាងណាមិញបើតាមរយៈប្រភេទមួយបានឲ្យដឹងថាកម្ពូលមွាន់មួយក្បាលនេះគឺជាប្រភេទមွាន់ពូជមွាន់ជលដល់កម្រអឹងមានកន្តុយវែង គូអួយតាកតេងខ្លាំងមែនទែនបន្ទាប់ពីវាត្រូវបានស្លាប់គេក៏បានយកមកប្ររពពិធីប៉ុនដោយដាក់មិឈូសយ៉ាងស្រស់ស្អាតនឹងមានការអញ្ជើញព្រះសង្ឃមកនិមន្តសូនធអ៊ុត្ទិកសោថែមទៀតផងក្នុងនោះដែរក៏មានមជ្ឈការកញ្ញានីហ្វេសប៊ុកមួយដែលមានឈ្មោះថាលីនឡុងបានសរសេរប្រាប់អោយដឹងពីតម្លៃពូជមន់កំររខាងលើដែលមានក្លឹមសារថា ធ្វើបនអ oi mon ប្រភពនៅថៃអោះចាមែនដំឡៃខ្លួន70ម៉ឺនដុល្លារអត់បញ្ហាបើសិនជាក្តជាលុយបាតគឺ22លៀនបាតចានេះគឺជារឿងប្លែកមួយទៀតហើយដែលម្ចាស់មនគឺបានធ្វើពិធីបនអ oi mon ដែលមននោះដែរគឺជាពូជមនជលដល់កម្ររហើយវាមានដំឡៃរហូតទៅដល់22លៀនបាតគឺស្មើទៅនឹង70ម៉ឺនដុល្លារឯណោះ បើយកមកទិញឡានឡានទំនើបគឺបានដល់ទៅចិត្ត10គ្រឿងហើយបើសិនជាផ្ទះវិញក៏បានចិត្ត10ល្វែងដែរតែពេលនេះវាបានស្លាប់បាត់បងជីវិតហើយមិនចាស់បានធ្វើប៉ុនថែមទាំងដាក់មិឈូសឲ្យយ៉ាងស្អាតថែមទៀតផងដើម្បីបង្ហាញអំពីក្តីស្រឡាញ់របស់ខ្លួនទៅការមានចិត្តទីស្រឡាញ់ ចា៎ហើយតេកតងនឹងពលរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា